ស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Cheam Phanny នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ Emoji លើ PC ក្នុង Windows 10 Emoji គឺវាមានការពេញនិយមយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមដូចជា Facebook ជាដើមក៏ប៉ុន្តែក្នុងការប្រើប្រាស់ Emoji នៅលើ Smartphone គឺយើងមានភាពងាយស្រួលក្នុងការស្វែងរក Emoji ដើម្បីប្រើប្រាស់បង្ហាញពីអារម្មណ៍ឬក៏ object ផ្សេងៗនៅអ្វីយើងចង់និយាយបានក៏ប៉ុន្តែចំពោះ PC វិញតើយើងប្រើស្វែងរក Emoji មកប្រើប្រាស់បានដូចម្តេចដែរជាឧទាហរណ៍នៅក្នុង Facebook page របស់ខ្ញុំអាចស្វែងរក Emoji បាននៅត្រង់ចំណុចខាងស្ដាំនេះគឺយើង insert Emoji បានគឺនឹងចេញផ្ទាំង Emoji ផ្សេងៗដែលយើងចង់ insert ចូលមានជាច្រើនប្រភេទផងដែរដូចទៅលើ Smartphone ដែលយើងងាយស្រួលក្នុងការស្វែងរកហើយប្រើប្រាស់បានក៏ប៉ុន្តែប្រសិនបើយើងចង់ប្រើប្រាស់ Emoji នៅលើបណ្ដាញសង្គមផ្សេងៗទៀតដូចជា YouTube LinkedIn និង Instagram នៅលើ PC តែយើងអាចធ្វើបានដូចម្តេចដែរឥឡូវជាឧទាហរណ៍នៅក្នុងបណ្ដាញសង្គម YouTube ពេលដែលយើងចង់ comment ទៅលើ YouTube ណាមួយដែលយើងពេញចិត្តនឹង comment ហើយយើងចង់ប្រើប្រាស់ជា Emoji ក៏ប៉ុន្តែពុំមានប៊ូតុង insert Emoji នោះទេគឺយើងត្រូវប្រើប្រាស់ shortcut key នៅក្នុង Windows 10 គឺយើងប្រើ Windows key បូកជាមួយនឹង period key ឬក៏យើងអាចហៅថាជា dot key បានគឺយើងចុចមកនឹងចេញ Emoji ដែលយើងអាចស្វែងរកបានជាប្រភេទជាច្រើនដូចនៅលើទូរស័ព្ទរបស់យើងផងដែរគឺយើងគ្រាន់តែ press Windows key plus និង period ឬក៏ dot សញ្ញាចុចនេះដើម្បីយើងអាចប្រើប្រាស់ Emoji នៅក្នុង app ផ្សេងៗបានឧទាហរណ៍នៅក្នុងYouTube របស់ខ្ញុំបានប្រើប្រាស់ Emoji នៅត្រង់ចំណងជើងនេះដោយក្នុងចំណងជើងនេះយើងគ្រាន់តែអាចទៅសេបានអក្សរតែប៉ុណ្ណោះក៏ប៉ុន្តែពុំមាន insert Emoji ប៊ូតុងណាមួយដែលយើងអាច insert បានទេដូច្នេះខ្ញុំបានប្រើប្រាស់ shortcut key Windows key បូកជាមួយនឹង key period ឬក៏ dot នឹងខ្ញុំនឹងទទួលបានផ្ទាំងដែលខ្ញុំអាច insert Emoji នៅអ្វីខ្ញុំចង់បានហើយចំពោះបណ្ដាញសង្គមមួយទៀតគឺ LinkedIn ប្រហែលជាអ្នកទាំងអស់គ្នាបានស្គាល់LinkedIn ជាបណ្ដាញសង្គមមួយផងដែរក៏ប៉ុន្តែពុំមាននៅលើ PC Windows 10ដែលយើងប្រើ PC ដើម្បី log in ក្នុងការប្រើប្រាស់ LinkedIn ហ្នឹងគឺពុំមាននៅកន្លែងប៊ូតុងដែលយើង insert Emoji នឹងទេអញ្ចឹងយើងអាចប្រើប្រាស់ short key នឹងបានដូចគ្នា shortcut key នឹងដើម្បីយើងចូលទៅប្រើប្រាស់ Emoji បានផងដែរហើយមួយទៀតគឺបណ្ដាញសង្គមដែលល្បីមួយទៀតគឺ Instagram នៅលើ app ទូរស័ព្ទ smartphone របស់យើងគឺយើងប្រើប្រាស់ Emoji ងាយស្រួលណាស់គឺយើងចុចមកមាន Emoji មានសរសេរអីស្រាប់ក៏ប៉ុន្តែនៅលើ PC វិញ browser ពេលយើងបើកលើ browser ហើយយើងចង់ comment ទៅលើរូបភាពណាមួយជា Emoji នោះក៏យើងពិបាកផងដែរអត់មានប៊ូតុងដើម្បី insert Emoji នោះបានទេក៏ប៉ុន្តែឥឡូវយើងមានវិធីមួយគឺយើងអាចប្រើប្រាស់ shortcut key បានដូចគ្នាគឺ Windows key បូកនឹង period key នឹងដដែលយើងនឹងទទួលបានផ្ទាំងនឹងដូចគ្នាដើម្បីបានប្រើប្រាស់ Emoji នៅលើនឹងហើយអាច comment post ទៅលើរូបភាពមិត្តភ័ក្តិឬក៏គ្រួសាររបស់យើងបានផងដែរនៅលើ PC គឺមានភាពងាយស្រួលក្នុងការប្រើប្រាស់Emoji នឹងក៏ប៉ុន្តែមួយទៀតសម្រាប់ការប្រើប្រាស់ Emoji នៅលើ app ផ្សេងទៀតឧទាហរណ៍គឺការប្រើប្រាស់នៅលើ Word Microsoft Word
ប្រសិនបើយើងចង់ប្រើប្រាស់ Emoji នឹងគឺយើងអាចប្រើប្រាស់ shortcut key នឹងបានផងដែរដែលយើងអាចបញ្ចូលទៅលើ Word របស់យើងឧទាហរណ៍ទាក់ទងនឹងពាក្យលើកមួយចុងហើយខ្ញុំប្រើប្រាស់ shortcut key ដើម្បីបញ្ចូល Emoji នឹងគឺ Windows key បូកនឹង period យើងទទួលបានខ្ញុំអាច insert បានមាន key ផ្សេងៗជាច្រើនទៀតEmoji ផ្សេងៗជាច្រើនទៀតផងដែរដែលយើងអាចជ្រើសរើសបានហើយចំពោះមួយទៀតខ្ញុំឧទាហរណ៍ទៅលើ take note page ប្រហែលជាអ្នកទាំងអស់គ្នាក៏បានដឹងផងដែរយើងអាច note នៅពាក្យសាមញ្ញជាច្រើននៅលើនេះគឺវារហ័សក្នុងការបើកផងដែរក៏យើងអាច insert emoji នឹងផងដែរទៅលើ note page នឹងផងដែរក៏ប៉ុន្តែនៅលើ note page គឺពុំបានចេញ color ដ៏ស្រស់ស្អាតដូចនៅលើ Word នោះទេក៏ប៉ុន្តែយើងអាច insert បានដូចគ្នានេះគឺជាភាពងាយស្រួលក្នុងការប្រើប្រាស់ insert emoji នៅលើ PC របស់យើងទាំងបណ្ដាញសង្គមឬក៏ browser ឬក៏នៅលើ Word នេះជាដើមដែលជាកន្លែងយើងអាច typing បានអញ្ចឹងយើងអាច insert emoji នឹងបានផងដែរចំពោះវិធីសាស្ត្រមួយទៀតប្រសិនបើអ្នកទាំងអស់គ្នាពិបាកក្នុងការស្វែងរក emoji ដែលយើងស្រឡាញ់នៅក្នុងនេះឬក៏វាទូចពេកយើងពិបាកមើលខ្ញុំមានវិធីសាស្ត្រមួយទៀតគឺយើងចូលទៅកាន់ website getemoji.com នេះដើម្បីទៅរកប្រភេទ emoji ដែលយើងចង់បានគឺមានច្រើនប្រភេទដូចនៅលើទូរស័ព្ទរបស់យើងដែរខ្ញុំពុំបាន compare រវាងនៅលើទូរស័ព្ទឬក៏នៅលើ website getemoji នេះមួយណាច្រើនជាងនោះទេប៉ុន្តែអ្នកទាំងអស់គ្នាអាចមកស្វែងរកនៅទីនេះបានដែលយើងវាយពាក្យ getemoji.com យើងទទួលបានប្រភេទ emoji ជាច្រើនប្រហែលជាអាចច្រើនជាងនៅលើទូរស័ព្ទដៃរបស់យើងផងដែរតាមការស្មានរបស់ខ្ញុំព្រោះខ្ញុំអូសវាវែងដែររមដល់ក្រោមនេះគឺវាមានច្រើនប្រភេទខ្លាំងណាស់នេះអូខេការបង្ហាញពីការប្រើប្រាស់ emoji នៅលើ PC ក្នុង Windows 10 នេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមចុច like share ហើយនិង subscribe Channel YouTube របស់ខ្ញុំប្រសិនបើមានចម្ងល់ផ្សេងៗទាក់ទងនឹងវីដេអូនេះអ្នកទាំងអស់គ្នាអាច comment នៅក្រោមវីដេអូនេះបានផងដែរយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមអរគុណ